តើធ្វើដូចម្ដេចដើម្បីឲ្យប្រពន្ធជឿទុកចិត្តលើយើងលើប្តីសំណួរពីឆាណុនខ្ញុំសូមឆ្លើយនិងប្រាប់ទៅប្រពន្ធប្រពន្ធថាទោះជាប្តីនឹងធ្វើម៉េចក៏ដោយកុំជឿទុកចិត្តឲ្យសោះណាកុំជឿទុកចិត្តឲ្យសោះប្តីស្មោះនៅពេលអត់មានឱកាសអត់មានឱកាសក្បែរអូនអត់មានឱកាសក្បែរបុប្ផាក្បែររំដួលក្បែរមនោមនាងគឺបងស្មោះហើយណាបងស្មោះហើយប៉ុន្តែបើមានឱកាសតើប្រុសណាដែលហ៊ានលើកដៃថាស្មោះលើកដៃមួយមើលដោយលោកអ្នកមីងគាត់និយាយថាអញមិនជឿទេឆ្កែណាមិនស៊ីអាចណាខ្ញុំមិននិយាយដល់អញ្ចឹងខ្ញុំថាខ្ញុំមិនជឿទេឆ្កែណាដែលមិនស៊ីសាច់ខ្លាណាដែលមិនស៊ីសាច់អញ្ចឹងរឿងថាដើម្បីឲ្យប្រពន្ធប្រពន្ធដែលគាត់ធ្លាប់និយាយថាគាត់ជឿលើជឿទុកចិត្តលើប្តីគាត់វាអាចថាទី1គាត់អត់យល់ដឹងវាអាចថាទី2គាត់ដឹងហើយគាត់ធ្វើមិនដឹងវាអាចថាទី3ចិត្តសាស្ត្ររបស់គាត់ធ្វើអញ្ចឹងដើម្បីប្តីរបស់គាត់ហ្នឹងស្មោះនឹងគាត់ណាគាត់និយាយអញ្ចឹងទៅអើដែលការពិតទៅដើម្បីហាមឃាត់ចិត្តយើងបាននេះកុំឲ្យខ្លួនឯងយើងមានឱកាសអើយើងគិតមើលថាលងស្នេហ៍លងកាមហ្នឹងជ្រៅណាពីណាទៅឆ្លងផុតពីណាគេឆ្លងផុតឥឡូវយើងដើរមកមាត់លងមួយដែលលៀបស្អាតខ្លាញ់ប្រហែលអ្នកដែលថាមិនរអិលធ្លាក់ចូលទៅនោះអត់ទេធ្លាក់ចូលទៅទាំងអស់តែអ្វីដែលយើងត្រូវធ្វើគឺកុំដើរមកក្បែរមាត់លងហ្នឹងណាកុំដើរក្បែរមាត់លងអត់បានទេកុំចិត្តវារឿងនេះគឺជារឿងពិបាកណាស់ណាអើគេថាការមានពិបាកការមានពិបាកប៉ុន្តែបើយើងរកមួយខេតមួយខេតអ្នកមានច្រើនណាស់ស្ទើរតែយើងរាប់មិនអស់ប៉ុន្តែយើងទៅរកមនុស្សស្មោះមនុស្សប្រុសអត់ល្មោភកាមអត់ត្រីក្លៀនកាមតើមានប្រមាណនេះកម្រណាស់ចឹងរឿងនេះរឿងកម្រដូច្នេះត្រូវយល់ដឹងត្រូវការពារកុំឲ្យធ្វើខ្លួនឯងមានឱកាសតើមានឱកាសទប់មិនជាប់ទេណាហើយជាពិសេសអ្នកដែលតនេច្រើនឬអ្នកដែលមានទ្រព្យសម្បត្តិឋានៈតំណែងអីហ្នឹងមានឱកាសច្រើនណាស់ហើយកុំថាឡើយមនុស្សប្រុសសូម្បីមនុស្សស្រីក៏ដូចគ្នាអញ្ចឹងដែរណាបើមនុស្សស្រីសុទ្ធតែចិត្តរឹងទាំងអស់គ្នាហ្នឹងគឺថាมันមានការផិតក្បត់អីទេមនុស្សស្រីមិនមែនព្រោះតែនាងជាស្រីមិនមែនព្រោះតែនាងមានប្តីហើយមិនមែនព្រោះតែនាងមានកូនមិនមែនព្រោះតែនាងចេះដឹងមិនមែនព្រោះតែនាងមានម៉ែឲ្យឃុំក្រងណាដែលធ្វើឲ្យនាងមិនមានប្រុសមិនអញ្ចឹងទេណាគឺដោយសារតែនាងអត់មានប្រុសណាមកចិត្តមានកូនមានប្តីមានម៉ែមានឪមានចំណេះដឹងហើយយ៉ាងម៉េចក៏ដោយបើមានប្រុសមកចិត្តជារឿយរឿយជារឿយរឿយជារឿយរឿយគង់តែផ្្លាត់ទេណាអញ្ចឹងយើងទាំងអស់គ្នានឹងកុំឲ្យផ្ដល់ឱកាសឲ្យខ្លួនឯងគេនិយាយថាអនុញ្ញាតឲ្យខ្លួនឯងយើងណាកុំអនុញ្ញាតឲ្យខ្លួនឯងកុំអនុញ្ញាតឲ្យខ្លួនឯង